ចាសសូមគោរពនឹងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម ជាវិបុលដឹកដៃភរិយាជាទីស្រឡាញ់ទៅធ្វើបុណ្យនៅក្រៅប្រទេសចា៎ចាមនុស្សជាដល់ខ្លឹមសារព័ត៌មានសូមពុកម៉ែបងប្អូនជួយចែកសាប់ស្ក្រេបរូបគុណនិងឡាញនឹងសារម្នាក់មួយដើម្បីទទួលបាននូវព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃផងដែរចា៎ចាសសកម្មភាពដ៏មានសុភមង្គលរបស់គ្រួសារលោកជាវិបុលនិងអ្នកនាងកុងសុជាតត្រូវអ្នកគ្រប់គ្រងជាច្រើនចាត់ទុកថាជាគ្រួសារដ៏គំរូល្អមួយក្នុងសង្គមសិល្បៈចា៎ ជាជាធម្មតាគេតែងតែថាពិធីកោពិធីការនីមួយគូនេះតែងតែនាំគ្នាទៅដើរកំសាន្តនៅតាមបណ្ដាប្រទេសជាច្រើនព្រមទាំងបង្ហាញរូបភាពផ្អែមល្ហែមរបស់ពួកគេឲ្យមហាជនបានឃើញទៀតផងចា៎ចាក្នុងឱកាសឆ្លងឆ្នាំសកលនេះគេសង្កេតឃើញគូស្វាមីភរិយាផ្អែមល្ហែមមួយគូនេះបានដឹកដៃគ្នាធ្វើដំណើរកំសាន្តទៅកាន់ប្រទេសថៃយ៉ាងសប្បាយរីករាយចា៎ ចាំមន្ត្រីតែប៉ុណ្ណោះអ្នកទាំងពីរក៏បានឆ្លៀតពេលនាំគ្នាទៅធ្វើបុណ្យរួមពិធីដាក់បាត្រចាជូនព្រះសង្ឃទៅដល់ចាប្រាំពាន់អង្គនៅឯវត្តព្រះធម្មកាយប្រទេសថៃនាឱកាសឆ្នាំថ្មីពីពន្ធរភ័យនេះដើម្បីសូមសេចក្តីសុខចាទៀតផងចាទស្សនាកម្រងរូបភាពក្នុងការធ្វើបុណ្យនៅវត្តធម្មកាយ របស់គូស្នេហ៍ពិធីករទាំងពីរដូចខាងក្រោមចា៎ចា៎ខ្លឹមសារព័ត៌មាននេះខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងសូមអរគុណសូមជម្រាបលា